ជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នា Brand and Family ប្រុងជូប SA តោះប្រេនប្រេនណាខ្លះបានញ៉ាំទឹកនេះគេហៅទឹកតាជិះបងប្អូនណាដែលគាត់ធ្លាប់ញ៉ាំគាត់ដឹងណាអូយគឺល្អខ្លាំងមែនតើដាំញ៉ាំសម្រាប់ខែក្តៅខែសាំម៉ូដាំ2គេហៅថា2លីត្រ3លីត្រ5លីត្រតាមសមាជិកបងប្អូនណាទុកឲ្យវាចុះទៅជាតិហើយដួសដាក់នៅក្នុងដបដាក់ផ្លាសេនៅក្នុងទូអូយល្អខ្លាំងមែនតើសម្រាប់ខែសាំម៉ូនិយាយទៅខ្ញុំអត់ដឹងថាខ្ញុំមានទេនឹកឃើញដល់វាក្តៅខ្លាំងហ៎ក៏រចុះរឡាងីមានទាំងអតើមានអាគេចម្រាញ់ហើយស្រាប់ក៏មានមានអារបស់ស្រស់ក៏មានអ្នកបងប្អូនរូបភាពវាអញ្ចឹងណាអានេះគឺខ្ញុំទិញស្រស់ហ្នឹងគឺផ្លែវារូបរាងវាដូចផ្លែផើសិនដូចអាក្រូចពណ៌បងប្អូនអានេះគេអត់ទាន់ចម្រាញ់គេហៅរបស់ស្រស់របស់ដែលគេចម្រាញ់រួចគឺនៅក្នុងបកអញ្ចឹងណាអញ្ចឹងបងប្អូនខែក្តៅទិញយកមកដាំទឹកញ៉ាំទៅគូល្អខ្លាំងមែនទែនគេហៅថ្នាំត្រជាក់ហើយអានេះដែលខ្ញុំមកដាំសល់ពីសល់មកអញ្ចឹងខ្ញុំដាក់ថែមតែបន្តិចទៀតទេដាក់តែបន្តិចទេអានោះតែដាក់ច្រើនណាគឺផ្អែមខ្លាំងអញ្ចឹងបងប្អូនចូលចិត្តផ្អែមខ្លាំងដាក់ច្រើនទៅបងប្អូនចូលចិត្តលោមលោមដាក់បន្តិចទៅដូចខ្ញុំអញ្ចឹងខ្ញុំអត់ចូលចិត្តផ្អែមខ្លាំងទេខ្ញុំចូលចិត្តលែមលែមអញ្ចឹងហើយពេលខ្ញុំដាំអីទុកឲ្យវាពុះវាចេញពណ៌មកអស់ហើយឲ្យវាទុកឲ្យវាចុះត្រជាក់ទៅបងប្អូនដួសដាក់នៅក្នុងចាដបអីទៅដាក់ផ្លាស្ទិកនៅក្នុងទូទៅចាក់យកមកញ៉ាំទៅអូយល្អខ្លាំងមែនទែនសម្រាប់ខែសាំមឺមានស្នេហ៍ចាបងប្អូនអាចទៅទិញនៅ store ចិនឲ្យទៅ store អាស៊ីមានហើយហើយឬមួយទៅ China Town Downtown អត់ខ្វះហើយគឺខ្ញុំបានអានឹងដឹងមិនខ្មិចគឺបានមកពីអ៊ំនៅចិត្តទេចាគាត់ដាំដាក់នៅក្នុងអាដបគាត់គាត់តាតែនៅគាត់ដាំមកដបមឹងទៅហើយថ្ងៃនោះទៅញ៉ាំកាទៀវចឹងគាត់ថាសុំតែកែវតកកគេទៅបានហើយចាក់ទឹកនឹងញ៉ាំទៅអូយនិយាយថាពីឆ្ងាញ់យោឆ្ងាញ់គាត់សួរគាត់ទៅហើយគាត់ក៏ទិញឲ្យចឹងណាហើយដល់ពេលដឹងចឹងពេលទៅ China Town ក៏ខ្ញុំទិញតែសោះសោះចឹងណាបងប្អូនចង់បានអាសោះក៏បានចង់បានអាគេចម្រាញ់ហើយរួចក៏បានដែរនៅក្នុងបុកដូចដែលខ្ញុំបរហាញាគឺល្អខ្លាំងមែនទែនណាគេហៅថាថ្នាំត្រជាក់ហើយជួយជ្រើណាចាំមើលខ្ញុំវាយឈ្មោះហើយសើបនៅក្នុង Google ថាញ៉ាំទៅវាជួយអីគេខ្លះបងប្អូនអាចរកទិញនៅ Store អាស៊ីគឺមានអាគេចម្រាញ់រួចណាតែអាស្រស់ប្រហែលជាទៅកន្លែងថ្នាំចិនសាតោះវីដេអូចុងក្រោយនេះគឺលីសាចង់ចែករំលែកជាមួយមិត្តមិត្តនារីពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់បងបងចូលវ័យ40 50ខ្ញុំមិនដឹងថាបងបងចាស់មានអាការៈមិនឯណាដូចខ្ញុំចូល41បាទីធ្រុបចុះហ្មងដូចអ្នកអាយុ60ចង់ត្រុតត្រោងខ្លាំងមែនតើក្នុងមួយជប់គេង12ទៅ13ម៉ោងងើបឡើងបងបងហើយនិយាយទៅដូចជាអត់បានគេងមួយជប់តភ្លឺអញ្ចឹងអរំធុញធប់មូមកនិយាយទៅរររួងប្តីហ្មងសេចហើយប្តីថាខ្ញុំត្រូវការជួបដុកទ័រពួកឯងខ្ញុំមានអារម្មណ៍ថាខ្ញុំ feel sleeping រហូតប្តីខ្ញុំក៏គាត់ខ្លាចដែរក្នុងមួយថ្ងៃខ្ញុំផឹកកាហ្វេ3ទៅ4កែវបងប្អូននៅតែ feel sleeping ទៀតអត់ចង់ធ្វើអីទាំងអស់អារម្មណ៍យើងចង់តែនិយាយទៅ sleep ចង់តែគេហៅថាដេកនៅត្រៀលនៅលើពុកអត់ចង់ធ្វើអីទាំងអស់អញ្ចឹងនៅពេលដែលខ្ញុំបានញ៉ាំវីតាមីនភ្លឹះភ្លើសនេះបងប្អូនថ្ងៃតែ10ថ្ងៃឯងមានអារម្មណ៍ថាអីក៏វាល្អម៉េចនិយាយទៅថាវាឆេង 80% ហ្មងទីមួយខ្ញុំញ៉ាំទៅមានអារម្មណ៍ថាក្នុងខ្លួនជើងគូមានកម្លាំងទីពីរអារម្មណ៍ស្រស់ស្រាយអាការ sleeping ខួរក្បាលស្ពឹកស្ពឹកលែងមានហើយទី3ធ្វើឲ្យដើមទ្រូងខ្ញុំតឹងណែនទី4ដែលខ្ញុំសង្កេតគឺធ្លាក់សក៏បាត់ហើយនឹងអាសាគេហៅថាទ្វារមាសជើងវាមានជាតិសំណើមវាអត្រាយដូចកាលមុននេះអញ្ចឹងសម្រាប់មិត្តមិត្តនារីវ័យចាប់ពី40 50ទៅអរម៉ូនយើងចុះខ្សោយហើយវ័យជាង70ដល់រដូវបងបងញ៉ាំអានេះគឺ support មកតួខ្លួនអូខេអរគុណច្រើនពលមានតាមថិច
អឺខ្ញុំធ្លាក់សបងខ្ញុំធ្លាក់សនិយាយទៅវាខ្លាំងហ្មងវាធ្លាក់មុនបងមកវាធ្លាក់ធ្លាក់មកវាសអញ្ចឹងតែនឹងស្អាតស្អាតដូចជាប់កស៊ូអញ្ចឹងតែខ្ញុំធ្លាក់នឹងធ្លាក់យូរហើយបងនិយាយទៅវា8 9ឆ្នាំមកខ្ញុំព្យាបាលដែរតែវាអត់ជាអញ្ចឹងណាហើយខ្ញុំធ្លាក់សនឹងវាច្រើនប្រភេទណាទុនតាវាធ្លាក់សអញ្ចឹងឡើងស្អាតជុំទ្វារយើងនឹងណាទៅយកទៅយើងលាងអញ្ចឹងទៅយកដៃទៅទាញអាចោកជោករងថ្ងៃនិយាយទៅវាពិបាកស្ទូយោបងហើយក្លិនធំក្លិនអញ្ចឹងហើយទៅបន្ទាប់មកអញ្ចឹងទៀតទៅក៏វាធ្លាក់ធ្លាក់លាយរបាយឈាមអញ្ចឹងហើយមួយទៀតខ្ញុំវាស្រាប់ស្បូនខ្ញុំស្រាប់ស្បូនស្រាប់ស្បូនខ្ញុំពិបាកនិយាយទៅខ្ញុំពិបាកណាស់បងហើយមិនថាដេកមិនថាដើរអីខ្ញុំពិបាកវាទៅហ៎វាទៅទៅអញ្ចឹងដូចនិយាយទៅដូចយកអីទៅសោកអញ្ចឹងវាមិនដឹងថាទៅទៅរហូតអញ្ចឹងហើយខ្ញុំភ្លេចពិបាកចិត្តណាអបែរឡើងខ្ញុំបានប្រើคลิปខ្លឹងនឹងខ្ញុំសប្បាយចិត្តខ្ញុំមិនសូវប៉ិននិយាយទេបងអើយប៉ុន្តែដូចថាខ្ញុំវាសប្បាយចិត្តវាសប្បាយចិត្តអស់វាសប្បាយចិត្តហ្មងដូចថាដូចខំទឹកចឹងខ្ញុំលើទៅបាត់ចឹងពេលអបញ្ហាអ្នកសរក្បាត់អបែរអស្រាប់ស្បូននឹងក្បាត់ដល់ពេលចឹងខ្ញុំវាសប្បាយចិត្តបានពេលដល់ពេលខ្ញុំប្រើទៅបានផលចឹងណាវាខ្ញុំវាប្រើវាបាត់ព្រោះយ៉ាងខ្ញុំចេះទីប្រាប់អ្នកសិកាជាមួយអញ្ចឹងគេនឹងមានបញ្ហាដូចខ្ញុំអញ្ចឹងឲ្យគេហ្នឹងកោសាកប្រើคลิปផ្លឹះហ្នឹងទៅលុបវាបាត់របស់ខ្ញុំអញ្ចឹងបើខ្ញុំវាបាត់ 100% អញ្ចឹងចាបងដូចជាបងនិយាយមែនថាខ្ញុំប្រើខ្លួនឯងផ្ទាល់អញ្ចឹងទៅបងខ្ញុំដឹងថាវាបាត់ 100% មែនហើយបញ្ហាខ្ញុំវាច្រើនមកអញ្ចឹងធ្លាក់សហើយសុខស្បូនតែពេលខ្ញុំបានប្រើคลิปផ្លឹះហ្នឹងប្រើមកផ្ទះហើយចូលមកផ្ទះទៀតតែចូលពាក់កណ្ដាលដល់ពាក់កណ្ដាលខ្ញុំវាបាត់ 100% បាត់ទាំងស្រុកស្បូនហើយបាត់ទាំងធ្លាក់សបាត់ទាំងធំក្លិនខ្ញុំសប្បាយចិត្តណាស់បងអើយអាយការរបស់ណៃក៏លើថាវាមានក្តីសុខហ្នឹងឥឡូវចាបងប្រើคลิปផ្លេសហ្នឹងបញ្ហាធ្លាក់សស្បូននូនស្បូនស្រាប់ក៏បាត់ហើយជាពិសេសទាំងណៃល្អទៀតខ្ញុំសប្បាយចិត្តណាស់ដើម្បីក្តីខ្ញុំក៏ថាវាទាំងណៃជាងមុនដែរហើយខ្ញុំសប្បាយចិត្តណាស់បងខ្ញុំនិយាយពាក្យដែរដែរចឹងថាខ្ញុំសប្បាយចិត្តមែនបានខ្ញុំប្រើคลิปផ្លេសហ្នឹងខ្ញុំសប្បាយចិត្តមែនដូចថាវាមនុស្សស្មានណាស់វាមនុស្សស្មានថាវាជាអីចឹងទៅវាបាត់អបែคลิปឡើងវាប្អាយហ្មងប្អាយលេខ1មកខ្ញុំសុំនិយាយចឹងមកខ្ញុំសុំនិយាយថាប្អាយលេខ1មកខ្ញុំប្រើឲ្យវាបាត់បានផលចឹងហ្នឹងខ្ញុំសប្បាយចិត្ត